កម្ពុជាទើបបាននាំចូលកណ្ដុលហិតមីនថ្មីចំនួន20ក្បាលទៀតសត្វកណ្ដុលអាហ្វ្រិកទាំងនេះត្រូវបាននាំចូលកាលពីដើមខែមិថុនាປີប្រទេសតង់ហ្សានីដើម្បីបង្ហាត់ឲ្យចេះរករងមីននិងអាវុធជាតិផ្ទុះការនាំចូលកណ្ដុលថ្មីបន្ថែមទៀតនេះគឺដើម្បីជំនួសការងារកណ្ដុលដែលเติบនឹងចូលនិវត្តឈ្មោះម៉ាកាវ៉ា Magava បានចូលនីវ័តដោយសារតែមានវ័យចាស់ជូរានិងកំឡុងក ्सा យມັນអាចហិតរាវរោគមីនបានល្អដូចពីមុនទៀតទេ Magava បានបំពេញបេសកកម្មជាមួយនឹងសัตว์កណ្ដុល30ក្បាលផ្សេងទៀតក្នុងបរតិបត្តិការបោះសំអាតមីននៅក្នុងខេត្តសៀមរាបនិងខេត្តព្រះវិហារអស់រយៈពេលប្រមាណ6ឆ្នាំ Magava បានហិតរោគឃើញក្របមីនចំនួន39គ្រាប់និងក្របមិនទាន់ផ្ទុះចំនួន28គ្រាប់ អង្គការសម្បរកសទ្ធោបពសុជាបានរបស់ចក្រភពអង់គ្លេសបានផ្ដល់មេដៃមាសដល់ម៉ាគាវ៉ាជាការតបស្នងដល់គណ្ដុលមួយនេះចម្បោះការលះបង់ជីវិតដើម្បីបំពេញកាតព្វកិច្ចក្នុងការរករកនឹងបោសសម្អាតក្របមីនដែលអាចបង្កគ្រោះថ្នាក់ដល់ជីវិតមនុស្សនៅក្នុងខេត្តទាំងនេះបច្ចុប្បន្នកម្ពុជាមានគណ្ដុលហិតមីនសារព48ក្បាលរອບបញ្ជូលគណ្ដុលថ្មីដែលเติបនឹងនាំចូលសង្គ្រាមនិងចំនួនផ្ទៃក្នុងជាច្រានទូរស័ព្ទ បានបានសល់ទុកក្របមីននិងយុតិធភ័ណ្ឌមិនតាន់ផ្ទុរហូតដល់ទៅ6លានគ្រាប់ក្របមីននិងយុតិធភ័ណ្ឌមិនតាន់ផ្ទុបង្កប់នៅតាមស្រុកស្រែនិងទីជនបទទាំងនេះនៅតែជាគ្រោះថ្នាក់និងបន្តប៉ះជីវិតមនុស្សឬធ្វើឲ្យពិការភាពដែលក្នុងនោះរួមទាំងបុគ្គលិកអ្នកដោះមីនផងដែរនិងខ្ញុំសកជីវីវັດជូអអាជីសេរីប្រធាននីវ៉ាស៊ីនតោន